ខ្ញុំមានអាយុ22ឆ្នាំកម្ពស់1.80 ម៉ែត្រធ្លាប់ប្រកួតនៅលើសៃវៀនចំនួន13ដងឈ្នះ7ដងចាញ់4ដងនិងស្មើ2ដងផ្ដួលគូប្រកួតឲ្យសន្លប់ចំនួន1ដងលោកស្រីកញ្ញាសូមស្វាគមន៍កីឡាករបង្គោលក្រហមមកពីប្រទេសអេរ៉ង់កីឡាករសាជាតដេរិកទីបាទខ្ញុំបាទសូមបង្ហាញជូនសមាជិកកីឡាករបង្គោលខៀវមានអាយុ24ឆ្នាំកម្ពស់1.85 ម៉ែត្រឈ្នះ3ដងផ្ដួលឲ្យដៃគូសន្លប់ចំនួន2ដងលោកលោកស្រីនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍កីឡាករបង្គោលខៀវអ៊ីម៉ាញូអែលអេមេជំនាញកៅតាខ្លាំងជាងគេហើយជាប់ជាប្រុសស្អាតជាងគេនៅសហព័ន្ធអូហាមានន័យថាអញ្ញាកណ្ដាលប្រដាល់បាទគឺចេញមកពីកីឡាករល្បីបានគាត់ជុលដឹកអំពីរបៀបបាទនៃការកាត់សេចក្តីតែម្ដងហើយយើងថាអញ្ញាកណ្ដាលស្អាតបានទេប្រុសស្អាតបានទេបាទប្រុសស្អាតក៏បានដែរថាបានឲ្យតែល្អទៅគាត់បាទអូយឆ្វេងតោះស្ដាំមួយកោលូស្ដាំបាទឆ្វេងស្ដាំរបស់ MA មកពីនីហ្សេរីយ៉ាតោះស្ដាំមួយទៀតតោះស្ដាំឆ្វេងមួយចូលមុខឆ្វេងចូលមុខខាងស្ដាំមួយទៀតអូតោះស្ដាំខាងឆ្វេងខាងស្ដាំអូយចង់ពេលក្បុងចង់ពេលមុខបាទតោះស្ដាំឆ្វេងស្ដាំរុញចាញ់ស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាទឆ្វេងស្ដាំឆ្វេងស្ដាំអូឡោមើលកាស់នេះបាទមកតែទីដំបូងធ្វើឲ្យសាចាត់ដេរិកទីចាប់ចាប់តោះស្ដាំអូចប៉ះជើងមួយចាប់តាមទៅទៀតឆ្វេងស្ដាំអូយតោះស្ដាំខាងក្រោមអញ្ញាកណ្ដាលប្រាប់ថាមេតាពីងសោតាបកជាខេមរៈវិសាទៀតស្ដាប់គាត់ដែរទៀតទៀតបើស្ដាប់ហ្នឹងអឺឡាំមួយទៀតអូយឆ្វេងពីព្រោះតែស្ដាប់ជង្គង់ឆ្វេងអូយស្ដាប់ຕົកជង្គង់ឯងបោះជង្គង់បោះជង្គង់ទៀតបោះជង្គង់ទៀតលោកឆ្វេងរបស់សាចាត់នេះវាយចាប់បាក់ថាបាយដែរបាទគោមកវាសាប់ជូអរគុណបាទប្រិមិត្តនឹងទូរទស្សនិកជនជាទីមេត្រីឥឡូវសូមទេសនាទៅទេសនាការប្រកួតទឹកទី2មិនទាន់ដឹងដល់ហើយទេណាបាទមានបាយទឹកពីព្រោះអេតកតាមរបស់អេមីលីនឹងគាត់វាយសមាជិកនឹងវាយគេស្លាប់ពីរដងណាបាទបាទគាត់ប្រកួតតែ3ដងឯងតែមកគេស្លាប់បាទប៉ិនខ្ញុំមើលឃើញស្បាច់គាត់ពិសេសពិសេសច្រើនណាដូចជាការទាត់កាប់ចានបាទសូមប្រិមិត្តបាទទស្សនាដូចតទៅគាត់មកជើងខាងស្ដាំដរ៉ាទីបាទអូអុកជង្គង់មួយអេម៉ាញូអែលបាទលោកអញ្ញាកណ្ដាលបបែកបាទអញ្ញាកណ្ដាលមកបោះសមឿនតាមបន្តិចបាទទាញមកអេម៉ាអុកជង្គង់មួយទៀតបាទបាទកំ pleng ប្រិមិត្តបាទថ្ងៃស្អែកបាទមានកីឡាករបរទេសបាទគឺរហូតដល់តែ9គូបាទថ្ងៃស្អែកបួនគូល្អមើលបាទមានអ៊ុយក្រែនមានរុស្ស៊ីមានអូស្ត្រាលីបាទការប្រកួតនៅក្នុងប្រភេទទម្ងន់80គីឡូក្រាមពេលវេលាមិនសល់ច្រើនទេម៉ាត់មួយដៃទៀតអេម៉ាញូអែលអាយ៉ាមិនខ្លាយ
បាទតារាទីតារាទីហោះហោះបាយមកដៃទៀតមួយជើងទៀតអូអូឡើងជើងគុំមួយចប់ទឹកទី2 Final Round បាទឈានចូលមកដល់គូទី4ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់បង្គោលក្រហមអឺបង្គោលក្រហមមានឈ្មោះថាសាជិតដេរទីឯបង្គោលភៀមមានឈ្មោះថាអេមនីអែលលីអេមេមកពីនីហ្សេរីយ៉ាបង្គោលក្រហមមកពីអ៊ីរ៉ង់ឆ្វេងស្ដាំពីដៃជួនលូកឆ្វេងម្ដាយចូលមុខចូលទៅទៀតចូលហើយចូលហើយតបស្ដាំមកជើងលូកឆ្វេងម្ដាយចូលមុខថែមស្ដាំទៀតលូកឆ្វេងស្ដាំពីដៃជួនឆ្វេងស្ដាំរៀងខ្លួនចំពោះស្ដាំកិច្ចមួយផឹងអូយមួយម៉ែត្រ8ជាងអោនទៅអីអោនចឹងបាក់មើលតបស្ដាំមួយទៀតតាមក្រោមបាត់ដេរទីតឆ្វេងលោកឆ្វេងថែមស្ដាំខៅស្ដាំមួយទៀតពីខាងក្រោយឆ្វេងស្ដាំអើចង្គង់អាយ៉ាចលោស្ដាំមួយចូលមុខឆ្វេងចូលមុខថែមស្ដាំមួយទៀត3ដៃស្ទួនហើយតាមរូបមន្តឆ្វេងមួយចូលមុខទៀតអូហើយចាំគោក្តៅថែមស្ដាំឆ្វេងទៀតអូយសិនហក់វៃហើយស្ដាំតិចមួយផុតមិនដាហាណាមិនដាដល់ចូលទៅទៀតកិច្ចទៀតឆ្វេងថែមស្ដាំពីដៃស្ទួនឆ្វេងទៀតស្ដាំមួយអូយទុនហើយជួងឆ្វេងទឿកអំផាណាណាមែនអាចកាត់ណាបាទហាត់គេហៅថាកីឡាករបាយបានណាបាទឥឡូវនេះហើយឆ្វេងស្ដាំពីដៃស្ទួនអត់ច្រើនទេឆ្វេងស្ដាំអូយខៅស្ដាំលូកស្ដាំទៀតឆ្វេងមួយចូលមុខទៀតតាចូលទុកស្ដាំមួយខោថែមឆ្វេងលោកអញ្ញាកដាលលោកម៉ាក់សមឿនប្រសាទលោកម៉ាក់សមឿនទំធ្វើគុកបណ្ណាតហើយគុកបណ្ណាតអាយុ25ដល់25ឆ្នាំហ៎តាមជាងគាត់គាត់ចាស់ជំនាញគីខ្ញុំមកឲ្យចូលហក់ហក់សោះហក់វាយចូលកដាមុខនីហ្សេរីយ៉ាមិនធម្មតាខ្ញុំទៅនីខៀវ The winner is Blue Corner Nigeria. បាទឥឡូវនេះបាទគឺកីឡាករបង្គោលខៀវ